ាត់នឹកគុណអង្គប្រសម្មាយសម្ពុទ្ធជាមកុដផុតលោកាណណាជួបហើយណានឹងសុខអើយមកគុំប្រទោសដល់ជ្រាលជ្រៅពីបដោយសំពៅឆ្លងទុំមុខសម្រេចឲ្យបានរួចចាក់ទុកទំនុកបំរុងក្នុងឋានសួគ៌បង្គំសម្ដេចអូព្រះអង្គត្រៃផ្លូវសន្តិភាពស្រស់ជាអក្សរមហាបរោះគួសការៈគោរពបូជាគុណម្ដាយឪពុកគុណគ្រូអាចារ្យគុណអ្នករាជការដ៏មានហិមាដែលខែមកម្ពុជាគឺព្រះរាជាណាចក្រយើងសព្វថ្ងៃស្កានស្កានពីនិយោទេផ្ដាដែលលោកថែរសានៅព្រះរាជាណាចក្រក្នុងសម័យបច្ចុប្បន្នណាឲ្យឥឡូវសូមលោកបំរើជួយប្រឌិតច្នៃឲ្យពលឹងខ្មែរភ្ញាក់សាជាថ្មីការពារអ្វីអ្វីដែលជាគេអកសូមឲ្យខ្មែរទាំងឡាយលះបង់ចក្រកិលៈលោភៈទោសៈនិងមោហៈធំរឹសគល់អកុសលបានល្អសូមឲ្យបងប្អូនជាតិខេត្តមរាសម្របសម្រួលក្នុងពិភពលោកដែលកំពុងទុកសោកខ្លោចចិត្តផ្សាមានតែខ្មែរយើងមានជោគវាសនាគឺថាបានអត្តសញ្ញាណបានមកវិញជាថ្មីគឺជាសាសនាព្រះមហាក្សត្រមានស្វែតឆាត់មានរាជបល្ល័ង្កនេះជាទីតាំងស្ថាប័នអត្តសញ្ញាណដ៏ល្បីប្រទេសយើងតូចរស់ក្នុងលោកតោងតែមានសាជាថ្មីប្រពៃណីល្អវប្បធម៌ធំស្កឹមស្កៃរាល់ថ្ងៃយើងរស់នៅជានិច្ចកាលបានថ្ងៃនេះបើយើងខ្ញុំកាត់ផលាមានភាសិតច្រើនណាស់កាន់នៅដៃអេឆ្កាសុទ្ធតែសុភាសិតបុរាណខ្ញុំបាទនេះស
សុំជំរាបជំរាលឲ្យទៀបដល់ញាតិសន្តានមើលនាងណាយប្រុងប្រានផល្លានាងបានបញ្ហាអ្វីអាយើយអើដាក់សួរគ្នាតាមបត់ចុបៃអើយបងៗ
រាណម៉ែអ៊ូជីដូនជីតាប្រាប់ឲ្យកូនចៅខាងក្រោយផងបានជាលោកដាក់ធាសិតនៅបរិយាយកុំប្រមាថឧបកម្មដៃកុំរំលាយព្រះនៅនួនល្អងពាក្យព្រះធ្ងន់កន្លងជាច្បងក្នុងភពទាំងបីឯងមេត្តាបិតាទុកជាណមីហិនគុណឯងបើនិយាយអូត្រូវឲ្យតាមធឺធន់និយាយឲ្យចំបាវចនាបីគឺជាសាសនានឹងព្រះមហាក្សត្រផ្លាយស្ដាប់មួយម៉ាត់ទៅខ្ញុំស្ដីមិនត្រូវយើងរំលាយប្រមាថអ្នកងាយអ្វីព្រោះអីជាវត្ថុស័ក្តិសិទ្ធិរបស់យើងផ្ទាល់ឯងចឹងហើយបានជាបុរាណភាសិទ្ធិលោកស្ដីលំអិតឲ្យយើងដឹងយើងនៅសម័យហើយជន់នឹងតោងពីនិតផ្លឹងគិតតម្រូវអ្នកណាក៏ដូចជាអ្នកណាបើយើងពិចារណាឲ្យឃើញត្រឹមត្រូវណាណាប្រមាថឪពុកម្ដាយណាណារំលាយព្រះនោះទុកជាទោសធ្ងន់ណាស់បុរាណលោកថាអនន្តរីអនន្តរីកម្មនឹងមាន5យ៉ាងមនុស្សត្រូវតែព្រឺក្បាលទាំងប្រុសស្រីយើងកុំប្រមាថអ្នកងាយអីអានិខ្ញុំសុំឆ្លើយដូចខ្លីខ្លីតាមចុបៃបែបប៉ុតបុរាណប្រាប់មកបងប្រពន្ធតែមានភាកខ្លះផ្លាយគួយឆ្ងល់ណាស់ដែរយ៉ាយ៉ាងម៉េចបងចង់រំលាយបុរាណវត្ថុខ្មែរទុកជាយើងកាត់ដៃផ្ទាល់កាត់ជើងផ្ទាល់កាត់ខ្លួនកាត់ប្រាណមានអ្នកកៃខ្លះយកព្រះទូលកាយជួយដូរពុទ្ធបដិមាកោវត្ថុបុរាណទេវរូបអវយវ័យនៅក្នុងបរិស្ថានមិនបានទុកជួយថែរក្សាធួនជាងនោះកាយទៅទៀតមិនងហ៊ានធ្វើឃាតលួចទៅយលក់ដូរចំនួនបានថ្លៃគិតទៅប្រយោជន៍ផ្ទាល់មិនគិតសំចៃប៉ុន្តែឥឡូវរាជរដ្ឋភិបាលជាទីស្នេហាលោកចាប់អារម្មណ៍ដាក់ទោសធ្ងន់សែនធ្ងន់ហើយបើទោសអនន្តរីកម្មមាន5ប្រការឃើញទេអូតាខ្ញុំចង់ដឹងខ្លាំងមួយឈ្មោះម៉េចឈ្មោះម៉េចចាយកព្រះទូលកឯនេះឯណាឯក្រៅស្រុកទីមួយវខុសអស្ចារ្យគឺថាយើងតាមភាសិតតកុំឲ្យរំលាយព្រះណែទីមួយចាទីពីរទៀតវខុសនឹងលួចសម្បត្តិវប្បធម៌ដែលជាគេអកររបស់ខ្លួនផ្ទាល់ខ្លួនមិនដឹងខ្លួនមិនយល់ខ្លួនចង់បានលុយចង់បានដុល្លារឲ្យខូចឲ្យខំគ្មានយងយបល់អ្នកណាខ្ញុំមិនមែនបន្ទោសបន្តិចផ្ដាសាតែថាគ្រាន់តែយកភាសិតមកទាញឲ្យស្ដីថាភាសិតយើងថាកុំប្រមាថឪពុកម្ដាយកុំរំលាយព្រះព្រះនឹង
បានសេចក្តីចាក់កៃច្បាស់ដែលជាច្បងលើលោកីព្រះពុទ្ធណាចាព្រះវរជនទាំងឡាយទុកជាព្រះបុរាណវត្ថុអ្វីអ្វីអនន្តរីកម្មនឹងមាន5ណាធ្ងន់ណាស់ចារំលាយព្រះបាននិយាយឲ្យរូតគេថារំលូតរំលាយទៅខុសក្នុងភព3ព្រះធរលោកគ្មានសន្តោសបណៃធ្លាក់ឲ្យចិត្តរាប់លានឆ្នាំតាំងពីបតុឃិតមេតុឃិតអរហន្តុឃិតលោហិតុបាទសង្ឃភេទះរាប់ជុលជុល5ហ្នឹងមិនបាច់ខ្ញុំបញ្ជាក់រៀបរាប់កុំឲ្យវាសំញាំបើដូច្នេះយុវជនយុវតីចៅប្រុសចៅស្រីចូលចងចាំដើរតាមបាវចនាទាំង3កុំឲ្យរងកម្មចូលចាំភាសិតពីដូនតាតែកុំប្រមាថឪពុកម្ដាយកុំរំលាយព្រះទោសសែនធ្ងន់អនន្តរីធ្លាក់អវិជ័យឥតងើបរួចញ៉ាចាំណាពាក្យនេះកាយតិចតួចទុកជាពាក្យខ្លឹមសារថាចេះទៅក៏ថាបានថាយ៉ាងម៉េចយើងកុំរំលាយវត្ថុបុរាណរាជការគេហាមយើងទាំងណាយើងកុំធ្វើត្រង់ហ្នឹងត្រង់នេះហើយបើយើងលះបង់អំពើអស់នោះបានមិនទាន់ហួសពេលឯណាមរតកកាយខេមរាគេដូនតានឹងបានស្កាន់ស្កាន់រាប់ពាន់ឆ្នាំអាយេអើតនឹងខ្ញុំប្រាប់ផលហើយចប់ចាំអេយI'm sorry.
ក៏យ៉ាងដែរអាយើងលំរឹកលំរាយអាយព្រះនោះក៏យើងក្នុងណាប្រឡាយជាប់គ្នាពាក្យនោះឯងនៅសំគួរទៅរបងប្រាជួនម្ដងទៀតអើអើហើយម្ដងទៀតអើយើងនៅចិត្តមិនណៃតាមទៀតឥឡូវអូនគួរឲ្យបងដីកុំដាច់ឲ្យខោចកុំរត់ឲ្យខៅមើលបងសំដៅទៅលើអវ័យអើកុំតាមរៀបរាប់ណៃប្រាប់ត្រីអាអេបងយល់អវ័យប្រាប់មិនបោកខ្ញុំអាយ៉ាងបងយល់អវ័យប្រាប់មកខ្ញុំអើខ្លោចគំរូចឲ្យឆៅតើសំដៅទៅលើអ្វីដែរខ្ញុំរៀបរាប់មោហេពាក្យនឹងច្បាស់មិនមែនព្រមសុទ្ធតែពាក្យអរំបុរាណនាងយកបានមកសួរយ៉ាងសមពាក្យនេះជាពាក្យកាយឧត្តមបុរាណយើងគំឲ្យដុតឲ្យខ្លោចរូចឲ្យឆៅឡើយយើងអត្រានរូបអត្ថបាយធម្មតាយើងចំអិនចំណីចំអិនអាហារបើឲ្យខ្លោចឈ្មោះថាយើងមិនឲ្យស្រាក់ស្បើយនេះខ្ញុំអត្ថបាយទៅតាមផ្លង់ប្រោតផ្លូវត្រង់ត្រង់ប្រាប់នាងហើយដូចមកដាច់ឡើយថាកុំឲ្យដុតឲ្យខ្លោចរូចឲ្យឆៅអ្វីពាក្យថាឆ្អិនពាក្យល្អជាពាក្យបវរប្រើការបានយើងអាចដួសដាក់ថាដាក់តុកដាក់ចាននុយទោះចំណីអ្វីអ្វីកេរីសារម័នឬនំប៉័ងបើយើងចំអិនអើយនំអាំងនំចាក់នំចាំងនំគ្រាបនំខ្ញីបាញ់ឆៅបាញ់ដុកបុកសង់ខ្យាហើយនោះយើងកំរូចឲ្យឆៅអ្វីធ្វើវាឲ្យឆ្អិនទៅប្រប្រីចំណីនោះអាចទទួលទានបានអេអេហើយចុះបើយើងដុតឲ្យខ្លោចយើងរូចឲ្យឆៅធ្វើឲ្យมองសៅល្អកកអេអ្វីអ្វីមិនអោយល្អធ្វើមកដាច់នឹងស្កាមស្កាមដុតឲ្យខ្លោចពួកបរិភោគមិនកើតទោះចំណីឆាតើយបាល់ណានយើងធ្វើឲ្យឆ្អិនកើបយើងហូបបានទៅចាក់ផ្សែងផ្សានដល់រាងកាយឯងចុះបើយើងដុតឲ្យខ្លោចអវហិនអវហោចអវខូចទៅទេមិនចេះទៅពឹសដៃលពឹសជើងដុតឯងដុតគេ
ផលាដឹងទេពាក្យបុរាណដឹងយ៉ាងម៉េចក៏មិនដឹងមកខ្លួនខ្ញុំកែឲ្យជ្រៅបន្តិចទៅថារាជរដ្ឋាភិបាលដល់ស្កើងកានឆន្ទៈយើងទាំងអស់គ្នាណាយើងគិតប្រមាណពីព្រោះទើបបានអតកសញ្ញានមកវិញនាងព្រំផលារដ្ឋាភិបាលពេញច្បាប់ហើយយើងចង់ឲ្យជួយចាប់មានម្នាក់ខ្លះណាមិនចេះដើរតាមថែមមិនដើរតាមទៀតថែមឆ្លៀតធ្វើឲ្យខកការញុះញង់បំបាក់បំបែកពាក្យរុស្ស៊ីមានខ្លះណាហ៊ានជេរដល់រាជរដ្ឋាភិបាលយើងសពថ្ងៃអំពើអស់នេះឈ្មោះថាយើងដុតឲ្យខ្លោចណាយើងទាំងអស់គ្នាមិនចង់ហិនហោចមិនចង់ឲ្យមកសៅអ្វីការបំភ្លេចបំផ្លាញទាំងអស់ហ្នឹងគេហៅថាដុតឲ្យខ្លោចរួចឲ្យឆៅយ៉ាបើយើងជួយជាតិជួយសាសនាជួយព្រះមហាក្សត្រយើងកុំដុតឲ្យខ្លោចកុំរួចឲ្យឆៅបុរាណរាប់រយឆ្នាំលោកថាមកនឹងត្រឹមត្រូវមិនមែនមួម៉ៅបច្ចុប្បន្នឥឡូវក៏មិនខុសអីស្ដាប់បានទេព្រំពលាត្រង់នេះខ្ញុំគ្រាន់តែបង្ហាញមិនមែនបន្ទោសស្ដីឯណាជាពាក្យកាយដូនតាខ្លឹមសារមកមិនមែនចេះឯងដឹងឯងអីមុនដំបូងផលាថាកុំប្រមាថពុកម្ដាយកុំរំលាយព្រះអញ្ចឹងណាអានឹងបបតបបតទៀតថាកុំទឹកឲ្យខ្លោចកុំរួចឲ្យឆៅណែមិននិយាយឲ្យស៊ីជ្រៅវៃទៅអ្នកបំភ្លេចបំផ្លាញអ្វីអ្វីបើអញ្ចឹងពាក្យចាស់យើងថាកុំទឹកឲ្យខ្លោចកុំរួចឲ្យឆៅពាក្យនេះវានាំឲ្យมองសៅដូច្នេះញាតសន្តានខ្ញុំបង្ហាញតែប៉ុណ្ណេះជប់ឆ្លេះប្រាប់ផលាប្រងប្រានអោយជួយគិតជួយពិចារណាដែលខ្ញុំពោលថាទាំងប្រមាណលំអាននឹងតើខុសឬត្រូវអីយ៉ាអើមានមិនចាញ់សូរស័ព្ទបន្តអត់ទៀតទៅអើយរាប់ប្រមាណចឹងនៃដូចបង
ស្រពីនេះទីយើងមកបានមកចង់ទៅរានខ្ញុំមិនបាច់ជូនពោផលាសាតោសំលេងនៅល្អខ្ញុំគ្រាន់តែពីវនីវបន្ទាប់បន្តឲ្យបងប្អូនក្រុងឬស្រែចំការប្រឹងថែរសាគឺបកនិធានជុំវិញខ្លួនយើងឲ្យរស់នៅបានសន្តានជួយដាំដើមឈើព្រៃព្រៃឈើគៀវសណាត់បោះបៃតងអត់ចៅមកជាយើងរស់ឃ្លឹងស្រែមួយមួយទុះទៀបពោះត្រូវចេះស្រឡាញ់ទាំងប្រុសទាំងស្រីកុំកាប់បំផ្លាញអីព្រៃឈើត្រូវអើពើដាំសាជាថ្មីទាំងជំទប់ទាំងមិនឃុំក្តីទីឲ្យតែដាំកើតព្រៃតាមភ្លឺស្រែទឹកអាងធ្លុកស្រះតពាំងអង្គការក្រៅរដ្ឋាភិបាលយ៉ាងខ្លាំងប្រឹងឲ្យជួយឲ្យយើងខំថែបង្កបង្កើតហើយបងប្អូនអើយដឹងតែព្រៃឈើយើងវិនាសហូរហែបាក់សៃបាក់សាក៏អញ្ចឹងដែរជួយថែកាត់ឈើនឹងសត្វព្រៃជាទ្រព្យសម្បត្តិបរិស្ថានសម្រាប់ស្កើងស្កានទៅជំនន់កូនចៅខាងក្រោយកុំមិនដែតកុំមិនដោយបើអញ្ចឹងផលអាស្រ័យបន្តពីប្រាជ្ញឈួនពុទ្ធពរទាំង4នាងក៏ថ្វាយជូនពរជ័យពេលវេលាយើងខើចក្រៃចុបៃខ្ញុំសុំឲ្យនាងជូនពរអាយើយអើដើម្បីជួយបរិស្ថានឲ្យបានស្គមស្កើងដល់ព្រះនគរបានសុខការ